ឡូវមីងសុំសួរតិចសុំសុំប្រាប់ឈ្មោះមួយឈ្មោះនាមតកូលផងចាអឺនាងខ្ញុំឈ្មោះសុនសក្តាអឺកើតថ្ងៃណាខែណាឆ្នាំណាចាខ្ញុំកើតថ្ងៃទី17ខែកក្កដាឆ្នាំ1988អញ្ចឹងបានថាគេដាក់ឈ្មោះអញ្ចឹងហើយកើតនៅណានៅភ្នំពេញឬក៏នៅចាខ្ញុំកើតនៅភ្នំពេញអញ្ចឹងឯអ្នកពេញសុតហ្នឹងចាហើយពុកម្ដាយគឺអីចាអឺម៉ាក់ខ្ញុំគាត់អ្នកលក់ដូរនៅផ្សារអូរស័យប៉ាលក់ដូរអឺទំនិញធម្មតាមានសាប៊ូមានអឺគ្រឿងមេលាក់មេក្លិនអញ្ចឹងណាចា៎នៅផ្សារអូរស័យចា៎ហើយប៉ាគាត់អីប៉ាគាត់ខ្ញុំមិនដឹងគាត់ថាឯដែរព្រួយបាយបាក់មួយម៉ាក់ជាង27-20ឆ្នាំហើយអញ្ចឹងនៅមួយម្ដាយចា៎ឯងមានបងប្អូននេះចាខ្ញុំមានមានអឺទាំងអស់បងប្អូនខ្ញុំ4នាក់ខ្ញុំមានបងស្រី2នាក់បងប្អូនស្រីពៅម្នាក់ខ្ញុំកូនទី3ចាហើយមានតាហើយរំនៅសាលារៀននៅសាលាចាមានតែខ្ញុំចាចុះហេតុអីមិនចង់ចង់ទៅទៅរៀនរំចាព្រោះថាអត់មានតាក់ទងទៅក្នុងក្នុងបានដូចជាអត់មានអ្នកណាគេខ្សែឆ្លៃខាងសិល្បៈនឹងមានមន្តសាតាម៉ាក់ខ្ញុំគាត់ស្រឡាញ់ហើយគាត់តាំងពីក្មេងគាត់ចង់ចូលហើយចឹងទៅឪពុកគាត់អត់ឲ្យគាត់ចូលអត់ចង់ឲ្យចូលទេខាងសិល្បៈគាត់គាត់ថាគាត់បានចូលគាត់ត្រូវតែមានគម្រោងឲ្យកូនណាម្នាក់ចូលបានចូលខាងនឹងហើយគាត់ក៏សម្រាប់ចាត់ដាក់ខ្ញុំចូលខ្ញុំដំបូងឡើយក៏ខ្ញុំអត់បានចាប់អារម្មណ៍នឹងសិល្បៈខ្ញុំមិនមែនថាមិនចូលចិត្តឬក៏អត់នេះប៉ុន្តែមិនគិតថាខ្លួនឯងនឹងចូលសិល្បៈដល់ពេលដែលបានចូលទៅដល់ឃើញអីដែលប្លែកប្លែកថ្មីថ្មីហាត់ទៅបានដឹងថាខ្លួនឯងស្រឡាញ់សិល្បៈហ្នឹងដែរស្រឡាញ់ហើយមកដល់ឥឡូវគឺស្រឡាញ់មកចាចូលអាយុប៉ុន្មានខ្ញុំចូលតាំងពីអាយុ9ឆ្នាំចាឥឡូវគេចូលអាយុយូរយូរដែរណា9 10 9ឆ្នាំ10ឆ្នាំអីចឹងណាចាពីដើមខ្ញុំឮថាពួកហ្នឹងគេចូលតាំងពីអាយុ7 8ឆ្នាំចាក៏ពេលដែលឆ្នាំខ្ញុំចូលគឺគេកម្រិតអាយុយកធំ9ឆ្នាំព្រោះចាចាប់ពីថ្នាក់ទី3ចូលទី4រៀនបន្តនៅកន្លែងហ្នឹងហ្មងចឹងចាអឺហើយរៀនហ្នឹងអ្នកគ្រូណាស់ខ្លះគេជួយបង្ហាត់ចូលរៀនមុនដំបូងចារៀនមុនដំបូងមានគ្រូចាស់ចាស់មួយចំនួនអឺក្នុងថ្នាក់ខ្ញុំមានគ្រូក្មេងលេងមួយគ្រូចាស់មួយចំនួនចាហើយដល់ចូលទៅគេឲ្យធ្វើនាងតួនាងហ្មងចាខ្ញុំកាន់ទួនាងតាំងពីថ្នាលមួយមកម៉េះចាធ្លាប់ខ្ញុំធ្លាប់ហាត់នៅរោងខ្លះដែរប៉ុន្តែបើថាឲ្យច្បាស់លាស់ហ្មងគឺនាងហ្មងហើយពេលចូលនោះមានប្រឡងចាប្រឡងប្រឡងណាចាប្រឡងឲ្យគ្រូទុកគេឲ្យធ្វើអីខ្លះប្រឡងមានច្រៀងច្រៀងបទអីដែលយើងចេះចឹងទៅហើយទេះដៃតាមចង្វាក់ភ្លេងដែលគេឲ្យហើយនឹងដើរជាដំណើរហើយនឹងរំពងរំក្បាច់មួយចំនួនចាប្រហែលនាទីដែរគេឲ្យធ្វើយើងចាក្នុងម្នាក់ប្រហែលជាចិត្តកន្លះម៉ោងដែរចាព្រោះអីមានទាំងចម្រៀងមួយបទចំណាយពេល5នាទីឲ្យទេះដៃទេះតាមចង្វាក់ហ្នឹងហើយមានហមវងហមក្បាច់គេដូរភ្លេងចាដូរភ្លេង5 6ចង្វាក់សារ៉ាវ៉ាន់នេះដូរចូលភ្លេងតាមតាមក្នុងម្នាក់ចំណាយពេលអស់ប៉ុណ្្នឹងចាហើយដល់ប្រឡងទៅជាប់ចាបាទជាប់មួយឈ្មោះទៅជាប់ចាហើយរៀនបានឆ្នាំហើយហ្នឹងចាបើចារៀនចាប់ពីឆ្នាំ1ដល់ឆ្នាំទី6ខ្ញុំចប់ហ្នឹងក៏ទៅ9ឆ្នាំចាហើយប្រឡងឌីប្លូមហើយចាបន្តឌីប្លូមហើយបាក់ឌុបហើយចាប់ខ្ញុំចាប់ខ្ញុំបន្តទៀតទេ
ខ្ញុំដំបងឡើយខ្ញុំចង់បន្តចូលឧត្តមសិក្សាដែរតែកាលនោះខ្ញុំពេលដែលខ្ញុំចង់ពេលដែលគេត្រូវប្រឡងខ្ញុំជាប់មានទៅសំដែងនៅក្រៅហើយយឺតពេលបានប្រឡងចាំឆ្នាំក្រោយទៀតចូលរវល់ទៀតខ្ញុំចាំ3ឆ្នាំហើយក៏ទៅដោយអត់មានប្រយោជន៍ខ្ញុំក៏ឈប់ចាំទៀតទៅខ្ញុំរៀននៅបន្តយកសាលាក្រៅវិញចាសាលាក្រៅខ្ញុំគ្រប់គ្រងទូទៅចាហើយរៀនបានឆ្នាំហើយណាចាឥឡូវបានឆ្នាំទី2ហើយចាហើយរៀនអីខ្លះចាក្នុងហ្នឹងយកខ្ញុំចាប់យកជំនាញហ្មងគ្រប់គ្រងទូទៅហ្នឹងហ្មងណាមីងចាហើយមានរៀនភាសាបរទេសចាមានរៀនភាសាអង់គ្លេសអង់គ្លេសហើយចាអង់គ្លេសអង់គ្លេសខ្ញុំភាគច្រើនរៀនអត់សូវបានជាប់លាប់ព្រោះអីថាមានសកម្មភាពទៅសម្ដែងនៅណាអញ្ចឹងយើងឈប់ជួនណាទៅឡើងយឺតពី3ខែទៅរៀនអត់ចង់តន់គេបើតាមគិតទៅសាច់រៀនហ្មងផែបានអញ្ចឹង2ឆ្នាំចាហើយរៀននឹងបានឌីប្លូមនោះប្រហែលឆ្នាំមិនបានឌីប្លូមចារៀននៅសាលាសិល្បៈនោះឌីប្លូមគឺទៅ6ឆ្នាំមានចង់ព្រោះការហើយពេទ្យហើយរៀនស្អីយកសញ្ញាបត្រផ្សេងចាគ្រប់គ្រងទូទៅណាមីចឹងចាបានន័យថាលើកដល់តែចប់ទៅព្រោះកិច្ចការជាក្នុងជំនាញហ្នឹងចឹងចាខ្ញុំនៅតែស្រឡាញ់ខាងរំអីនឹងដដែលអញ្ចឹងព្រោះអីខ្ញុំពេលដែលខ្ញុំប្រឡងអាដុបចប់នេះខ្ញុំបានចូលធ្វើការក្នុងក្របខណ្ឌហ្នឹងមីងចានៅសាលាសិល្បៈហើយខ្ញុំគិតថាខ្ញុំមានអាជីពរហូតអាជីពក្រៅមួយទៀតថាបើជាលក់ដូរបន្តិចបន្តួចព្រោះអីខ្ញុំព្រឹកឡើងខ្ញុំធ្វើការនៅសាលាដល់ថ្ងៃឡើងទៅនេះខ្ញុំអាចរកអាជីពអីដើម្បីគ្រប់គ្រងជីវភាពចាចាំទឹកទៅបានអាជីពមួយទៀតអាចដល់ហើយថាបានគ្រប់គ្រាន់ចាចាចាបានពីរនៅចង់ពរៀនអញ្ចឹងចានៅតែស្រឡាញ់អញ្ចឹងខ្ញុំអត់ចោលព្រោះខ្ញុំគិតថាតទៅមុខទៀតពេលដែលថាខ្ញុំថាអាយុកាន់តែច្រើនជាងនេះទៀតទៅខ្ញុំអាចបំរើខាងសិល្បៈខាងការរាំអីបានតែខ្ញុំអាចធ្វើជាគ្រូខ្ញុំផ្ដល់ឲ្យតែខ្ញុំចេះហ្នឹងទៅកាន់ក្មេងៗក្រោយទៀតបានចានៅតែចង់ចេញសម្ដែងទេណាចាអឺថាសំដែងដល់ពេលមួយដែលយើងមិនអាចទៅរួចទៀតខ្ញុំក៏ទៅទទួលស្គាល់ការពិតដូចជាហើយបើហាត់ទៅអនាគតក្រោយចាហើយនៅតែចង់ពង្រៀនផងហើយហៅកិច្ចការផ្សេងខាងក្រៅផងចាចាអាចគេឲ្យជួយចឹងដែរសំខាន់កុំឲ្យប៉ះពាល់ពេលវេលាយើងធ្វើការហ្នឹងហើយធ្វើយ៉ាងម៉េចទៅព្រោះធម្មតាតែយើងធ្វើការនៅខាងក្រៅគេទីពីពេលវេលាច្រើនខ្ញុំមិនថាបាទខ្ញុំតទៅមុខបើយើងប្រកបរបរខ្លួនឯងអាហ្នឹងអត់អីទេព្រោះខ្ញុំអត់ធ្វើការក្រុមហ៊ុនគេផ្សេងអាចប៉ះពាល់មានចាមានបញ្ហាបើខ្ញុំកាន់របរខ្លួនឯងអត់អីអាហ្នឹងយើងហើយចង់កាន់របរខ្លួនឯងចាហើយចង់ធ្វើអីលក់ដូរអីតិចតួចណាមីងចាដូចអាអាម៉ុំចាអាម៉ុំគេលក់កៅអៅខ្ញុំលក់ដូរដែរតែខ្ញុំអត់តន់ប្រកាសថាខ្ញុំត្រូវលក់អីអត់ដឹងថាចង់លក់អីចាអត់មានគម្រោងពុយវិទ្យានៅឆ្ងាយដែរហើយចំណាយទេប្រហែលឆ្នាំទៀតបានឌីប្លូមហ្នឹងចាអាឌីប្លូមមកគ្រប់គ្រងស្អីអូចាចំណាយវា2ឆ្នាំទៀតខ្ញុំរសចា2ឆ្នាំទៀតខ្ញុំបញ្ចប់ហើយរៀនអីណាចានៅសាកលវិទ្យាល័យឌីលប្រៃអាឌីលប្រៃចាពេលចូលហ្នឹងមានត្រូវប្រឡងចាអត់មានប្រឡងអីទេគឺគាត់ទៅបង
ចាយើងគ្រាន់តែបងយើងយកនីតិដែលយើងជាប់ការជាប់បាក់ដុបប្រហែលយកទៅឲ្យគេចាហើយមិនខុសប្រហែលចាក្នុងមួយឆ្នាំដូច380ដុល្លារអ្នកចាចាហើយឥឡូវហ្នឹងមានគ្រូក៏អស់ចាណៅខ្ញុំអត់តាន់អញ្ចឹងនៅមួយម៉ាក់ឥឡូវចាខ្ញុំនៅជាមួយម៉ាក់ហើយបងធំធំហ្នឹងគាត់ធ្វើអីចាអមបងសាយខ្ញុំទី1គាត់មានគ្រួសារគាត់ចេញទៅរស់នៅនៅអាឡម៉ង់នៅអាឡម៉ង់ចាចាហើយមួយទៀតចាបងទី2គាត់ធ្វើការនៅក្រុមហ៊ុនឯកជនក្រុមហ៊ុនចិនមួយខាងនាំចេញនាំចូលហើយកូនបើបងបើចាស្រីបើវិញរៀនអង់គ្លេសផងរៀនចិនផងហើយជួយលក់ដូរម៉ាក់តិចតួចនៅផ្សារទៀតមួយ